សូមបងប្អូនចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនមអរ am ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាតើកបោកដែលវណ្ដាប្រកាសថាបាត់នោះមានអ្វីខ្លះនៅក្នុងនោះ បក kal ២រីថ្ងៃទី២ខែមិថុនាឆ្នាំ២០២៣កំណងទៅកម្ពុជាតារាចម្រៀងរ៉េបលោកវ៉ាន់ដាបានប្រកាស២ដំណឹងនៃការបាត់កាបូបលុយផ្ទាល់ខ្លួនម៉ាក់គូជីដែលក្នុងនោះមានដូចជាអត្តសញ្ញាណប័ណ្ណវិសាកាតកាតវ៉ាក់សាំងនិង membership card ជាដើមដែលធ្វើឲ្យមហាជនអ្នកគ្រប់គ្រងចិញ្ចានមានការភ័យខ្លាំងបាត់ចេះស្ដាយមកទល់នៅពេលនេះ៧១សប្ដាហ៍តទៅហើយប៉ុន្តែមកចាស់កាបូបផ្ទាល់បានឲ្យដឹងថា តបបដៃមួយនោះនៅតែមិនទាន់រកបាននៅឡើយទេដោយថ្មីថ្មីនេះវ៉ាន់ដាបានប្រកាសសាជាថ្មីម្ដងទៀតនៅក្នុង IG Story របស់លោកប្រងទាំងភ្ជាប់ជាមួយនឹង Caption ថាមានទាំងកដោនិងជូនសក្កលថែមពីលើ1000ដុល្លារសម្រាប់អ្នករឹបបានខ្ញុំនឹងដឹងគុណអ្នកបັດគររំលឹកផងដែរថាតបបដៃរបស់វ៉ាន់ដាបានជួយបတ်នៅពេលដែលលោកកំពុងតែធ្វើការ នៅក្នុង factory ភ្នំពេញសម្រាប់ project ថ្មីរបស់ពួកគេកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2023កន្លងទៅបတ်សារបស់លោកវ៉ាន់ដាបានសរសេរយ៉ាងដូចនេះថាជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកធ្វើការនៅក្នុង factory ភ្នំពេញសម្រាប់ project ថ្មីរបស់ពួកយើងកន្លងពេលដែលខ្ញុំបានជិះបាត់កាបូបដៃ ដោយមិនដឹងខ្លួនដែលមាននៅក្នុងរូបខាងក្រោមនៅក្នុងកបូបនោះរួមមានអត្តសញ្ញាណប័ណ្ណវិសាកាតកាតវ័សាំង membership card បើសិនជាមានអ្នកណាដែលបានប្រតិះឃើញនៅកបូបមួយនេះសូមមេត្តាតាក់ទងមកកាន់លេខទូរស័ព្ទក្រុមការងាររបស់ខ្ញុំ017 22 77 26ស្របជាមួយគ្នានេះផងដែរខ្ញុំបាទផ្ទាល់ នឹងមានសគុណជូនទៅដល់អ្នកដែលឬបានកបូបមួយនេះអរគុណច្រើនបាទដូច្នេះព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុនេះហើយក៏សូមនមអរំពុកមាយបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តទៀតបាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលមានចំណងជើងថាសក្កិសីគូស្នេហ៍លះបងគ្រប់យ៉ាងដើម្បីរូបនាង បោះស្រីស្រីជាចរានបានប្រើត្រិស្ដីថាស៊ូធ្វើព្រះនាងរបស់អ្នកក្រតែមិនធ្វើស្រីគម្ដររបស់អ្នកមានដែល piece នេះចង់សម្ដៅថានារីភៀចរានចង់ធ្វើជាទូឯកដែលកេះថាប្រពន្ធដើមនឹងមិនចង់ធ្វើជាទូរងប្រពន្ធចុងឬគ្រាន់តែជាស្រីគម្ដរអារម្មណ៍របស់ប្រុសសម្បុលទ្របណាម្ដញនោះឡើយ បើយ៉ាងណាសម្រាប់ស្រីស្អាត sosok ពិសីវិញនាងមានជម្រើសស្នេហាច្រើនហើយបអាចងចាប់ដំណែងជំទียงនោះវាមិនពិបាកសម្រាប់រូបនាងនោះទេព្រោះថាមន្ត្រីធំនិងអគ្គញាជាច្រើនបានតាមចែកចង់រូបនាងតែទីបំផុតស្រីស្អាតបានមើលរំលងងារដែលស្ត្រីភៀជាច្រើនប្រាថ្នាចង់បាននោះទៅវិញហើយនាងដើរលើផ្លូវតាមអក្សរគុណកញ្ញាគឺការជ្រើសរើសគូស្នេហ៍ជាបរមនារី បានយល់ដឹងច្បាស់អំពីអាជីពរបស់រូបនាងដើម្បីរក្សានៅស្នេហាមួយឲ្យបានគង់វងយូរវែងបាទអ្វីទៅបាត់តែសុកពិសីមិនដែលសារភាពម្ដងណាឡើយពីរឿងស្នេហារបស់នាងជាមួយនឹងលោកឡាយសុកចំរ៉ានថកែសាន់ដេក្ដីតែរឿងមួយនេះនៅក្នុងពិភពសិល្បៈតារាភាពច្រានគឺបានដឹងទាំងអស់បាត់ទូស្នេហាមុខរបស់សុកពិសីជាបរោះដែលចូលចិត្តរក្សាភាពស្ងៀមស្ងាត់ឲ្យលោកមានត្រួតមិនចាច់យកញានោះទេ រនតែមិនដែលអួតអាងគេប៉ុនោះប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍តាមព័ត៌មានថាសក្ពិសីជីនេរីដ៏មានសំណាងម្នេញបន្តុបីជានាងមិនមែនជាជំទៀកដីតែគូស្នេហ៍របស់នាងលោកចម្រើនបានថ្នាក់ថ្នមនិងសម្រពខ្លួនតាមនាងគ្រប់យ៉ាងទាំងអស់បាទនៅក្នុងនោះដែរសំខាន់នៅក្នុងឋានៈនោះជាថកាយផលិតកម្មធំម្នេញលោកចម្រើនដែលមានវ័យក្មេងនៅឡើយនោះ មិនដែលរញ៉េររញ៉ៃជាមួយនឹងតារាស្រីវ័យក្មេងណាដោយមុនពេដែលលោកមានទំនាក់ទំនងជាមួយនឹងសុកពិសីនោះទេប្រភពបានឲ្យដឹងថានៅពេលដែលសុកពិសីចូលរួមកម្មវិធីជាមួយនឹងលោកសុកចម្រើនហើយអង្គួយចិត្តគ្នាជាមួយនឹងនាងនោះ ថ្កាយសាន់ដេមិនចាប់អារម្មណ៍មើលនារីណាផ្សេងនោះទេបន្ទុបបីជានៅតុអាហារនោះប្រជុំតដោយស្រីស្អាតយ៉ាងណាក៏ដោយដែលចំណុចនេះបញ្ជាក់ថាលោកស្រឡាញ់និងស្មោះស្ម័គ្រតែចំពោះសកពិសីតែម្នាក់គត់ដូចយ៉ាងណាគិតមកត្រឹមឆ្នាំ2023នេះសកពិសីនិងលោកឡាយសកចំរាននៅតែគ្មានដំណឹងអ្នកទាំងពីរក្រុងនិងដឹកដៃគ្នាទៅរោងការនោះទេ ហើយសំបីតែការលាតត្រដាងស្នេហ៍អោយហ្វេនទាំងឡាយអស់ចងល់នោះក៏ពួកគេនៅតែគ្មានភាពខ្លះ hẳn ដដែលក្រោយពីរឿងស្នេហ៍ហារបស់អ្នកទាំងពីរបានបែកធ្លាយអស់រយៈពេលជាង1ឆ្នាំទៅហើយបើការជ្រើសរើសផ្លូវបន្តស្នេហ៍ហាលក្ខ ба ងរបស់សុកពិសីអស់ជាច្រើនឆ្នាំមកនេះគឺនាងដើរផ្ទុយពីតារាស្រីល្បីល្បីផ្សេងទៀតដូចជាមីសុកសុភាអៅសកុនកញ្ញាសកុននីសានិងស៊ូវីសាជាដើម ដែលម្នាក់ម្នាក់បញ្ចេញភៀផែមល្ហែមជាមួយនឹងគូស្នេហ៍របស់ពួកគេដោយបោកចំហរៀងរៀងខ្លួនសម្រាប់សុខពិសីវិញពេលនេះនាងមានអាយុ33ឆ្នាំគណៈដែរឪពុករបស់នាងលោកសុកហេងធ្លាប់បានជំរុញឲ្យស្រីស្អាតយកប្តីជាចរន្តឆ្នាំឲ្យដែរតែពិសីនៅតែមិនហ៊ានប្រថុយឲ្យចំពោះមូលហេតុសំខាន់នោះគឺគ្មានរឿងអវ័យផ្សេងក្រៅពីនាងខ្លាចរៀបការ ទៅប្រជុំធ្លាក់កោតដោយតារាមួយចំនួនដែលមានប្តីនឹងកូនហើយមានខ្លះហើយលែងលឹងខ្លួនឯងបាត់គូបញ្ជាផងដែរថាសុកពិសីត្រូវបានแฟนរបស់នាងដាក់រหัสស្នាមថាតារាសាច់សអស្ចៃរូបនេះជារិច្ចនីសម្ងរោះព្រោះថាទៅណាក៏ស៊ីដាច់គេដែរប៉ុន្តែសុកពិសីក៏ធ្លាប់លេចឮថានាងបានកែសម្រម្យជាច្រើនផ្នែកដែរតែនាងមិនដែលសារភាពម្ដងណាឡើយ ដែលខោពីកញ្ញាត ான் ចាន់សេម៉ាដែលទទួលស្គាល់ចំណុចដែលនាងបានកែកនទាំងអស់អ្នកចំណេះសិល្បៈបានលើកឡើងថាសុភិស័យមានចំណុចខ្លះគឺរូបសម្រស់ដ៏ទាក់ទាញរបស់នាងនឹងការរយៈជាមួយនឹងហ្វេនដោយភាពស័ក្តិសិទ្ធិបំផុតត្រូវធ្វើឲ្យរយៈពេលជាង1ទសវត្សរ៍មកនេះសុភិស័យនឹងនៅតែជាទូឯករបស់សាន់ដេបើទោះបីជាអ្នកខ្លះយល់ថាអតិពលរបស់នាងដោយសារតែមានទឹកកាយនៅពីក្រោយខ្នងកណ្តោយ បាទក្រៅពីសក្ពិសីតារាដែលសាងស្នេហ៍ដោយមិនបောက်ចំហនៅក្នុងឆ្នាំ2023នេះមានដូចជាអ្នកនាងអ៊ីវ៉ាតាន់ចាន់សីម៉ានិងរ៉េស៊ូសាណាជាដើមបាទមកចឋានមហាជនរងចាំមើលថាតើសក្ពិសីអាចនឹងពន្យាពេលរៀបការជាមួយនឹងថើកែ10ឆ្នាំទៀតឬមួយក៏នឹងបដូរចិត្ត ត្រៀមក្រងឈុតកូនក្រុមមមែនតែននៅចុងឆ្នាំ2024នេះដើម្បី ਲੋ កសុខហេងសុបាយចិត្តប្រសិនបើពិស័យខ្លាចទៅជាភាររិយាស្របច្បាប់របស់លោកចម្រើននោះមានន័យថាអតិពររបស់នាងនឹងដូចអុកសគុណកញ្ញានៅហងមាសជាជាមិនខានបាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុនេះហើយក៏សូមនោមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ ប <Sit'd> ាត់សូមស្វាគមន៍មកកាន់កម្មវិធីទី3ដែលមានចំណងជើងថាលេចលື່នដំណឹងថាលីវ៉ាធីណាចេញពីផលិតកម្មថោនហើយបាត់អ្នកកម្ត្រមានការផ្ញាក់ផ្អល់បន្ទាប់ពីបាត់មុខមួយរយៈស្រាប់តែតារាចម្រៀងកូនកាត់ចិនលីវ៉ាធីណាលេចដំណឹងថាបានចាកចេញពីផលិតកម្មថោនហើយគណៈដែលបច្ចុប្បន្ននាងបានក្លាយទៅជាតារាចម្រៀងឯករាជ្យមិនជាប់កុងត្រាផលិតកម្មណារឡើយ ជាការបើកតារាចម្រៀងស្រីចេសភាសាខ្មែរចិនអ្នកនាងលីវ៉ាទីណាមួយរយៈចុងក្រោយនេះហាក់បាត់មុខ២សិល្បៈយូរបន្ទាប់ពីនាងបានសាងកេរ្តិ៍ឈ្មោះនៅលើវិ th ័យសិល្បៈច្រើនឆ្នាំមកនោះយ៉ាងណាមិញជីរីរឿយគេក៏ឃើញកញ្ញាលីវ៉ាទីណាបានសម្ដែងការនឹករលឹកដល់អ្នកគាំទ្រផងដែរបាត់ដលៃស្រាប់តែថ្មីថ្មីនេះមានព័ត៌មានថាលីវ៉ាទីណាបានសម្រេចចិត្តដើរចេញពីផលិតកម្មថោនដែលធ្លាប់បានសាងកេរ្តិ៍ឈ្មោះប្រមាណ៧ -10 ឆ្នាំមកហើយ ប៉ុន្តែมันតន់មានការបញ្ជាក់ទេថាបញ្ចប់កងត្រាឬក៏មានបញ្ហាអ្វីទេបាទជុំវិញព័ត៌មាននេះដែរអ្នកសារព័ត៌មានកម្ពុជាថ្មីมันអាចតេតតងដើម្បីសុំការសួននាំពីកញ្ញាលីវ៉ាធេណាបានទេកាលពីរសៀលថ្ងៃទី6ខែមិថុនានេះបាទ deadline បើតាមការសម្ភារជាមួយនឹងសារព័ត៌មាននៅក្នុងស្រុកដារាចម្រៀងលីវ៉ាធេណាបានបញ្ជាក់ថានឹងពិតជាបានចាត់ចែងពីផលិតកម្មថោនហើយប៉ុន្តែអាចជីវសិល្បៈมันបានបញ្ចប់ទេ បន្តបីជារវល់អាជីពមុខចំណួញរ៉ុកស៊ីផ្ដាល់ខ្លួនលីវឌឋនានិយាយបញ្ថាំថាពេលនេះនាងបានក្លាយជាតារាជំនាញឯករាជ្យនិងផលិតបົດជំនាញថ្មីៗព្រមទាំងយកបົດចាស់មកច្រៀងឡើងវិញបង្ហោះនៅលើ Channel YouTube ផ្ដាល់ខ្លួនរបស់នាងវិញបាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនដែលចំណាយពេលវេលាដ៏មានតម្លៃ ក្នុងការតាមដានលព័រមីនទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជួបតែសុខសวัสดิភាពគ្រប់ពេលវេលានិងគ្រប់ទិសទីកន្លែង